រដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានមានប្រសាសន៍ថាត្រីសម្រាប់ធ្វើប្រហុកប្រអកត្រូវច្រើនខ្លាំងដោយដៃមួយអាចចាប់បានត្រីរហូតដល់ជិត 3 តោនក្នុងរយៈពេលមិនដល់1ម៉ោងផង យោងតាមការបង្ហោះរបស់ឯកឧត្តមដិតទីណារដ្ឋមន្ត្រីនៃក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានឲ្យដឹងថានៅឆ្នាំនេះត្រីសម្រាប់ធ្វើប្រហុកប្រអកត្រូវច្រើនខ្លាំងដោយដៃមួយអាចចាប់ត្រីរហូតដល់ជិត 3 តោនក្នុងរយៈពេលមិនដល់1ម៉ោងផងលទ្ធផលនេះត្រូវបានលើកឡើងបន្ទាប់ពីឯកឧត្តមបានចុះទៅពិនិត្យសកម្មភាពធ្វើនេសាទដៃត្រីនិងការធ្វើប្រហុកប្រអករបស់ប្រជាពលរដ្ឋនៅភូមិតាពៅឃុំកោះចិនស្រុកពញាឮ
ជាតិថាត្រីធម្មជាតិរបស់យើងនឹងមានលទ្ធភាពកើតនិងរីកធំធាត់ឡើងកាន់តែច្រើនបើយើងនៅតែបន្តរក្សាបាននៅចម្រោកត្រីពងតាមព្រៃលិចទឹកទាំងឡាយនិងបែងចែកឲ្យមានរដូវនេសាទសមល្មមផ្ដល់ពេលវេលាឲ្យមច្ឆាជាតិទាំងឡាយអាចរីកលូតលាស់បន្តពូជពងតលយភាពរវាងការអភិរក្សនិងផលិតកម្មជាកន្លឹះនៃនិរន្តរភាពសិប្បកម្មសាប៊ូសេដ្ឋីធីមានផលិតសាប៊ូបោកអាវសាប៊ូលាងចានសាប៊ូជូតអិត ដោះបង្គន់សាប៊ូបោកអាវម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរ